បាទជំរាបសួរក៏ដូចជាសួស្តីដល់បងប្អូនអរគ្នាតែងតែនិយមតាមដានទស្សនា clip វីដេអូរបស់ខ្ញុំទាំងនៅក្នុង YouTube ហើយនិង Facebook Page បាទវិលមកជួបគ្នាសារជាថ្មីជាមួយនឹង clip វីដេអូថ្មីហើយនៅក្នុង clip វីដេអូនេះដែរខ្ញុំនឹងធ្វើការបង្ហាញបងប្អូនអរគ្នាពីរបៀបនៃការចូលទៅយក sound effect ដើម្បីយកទៅកាត់តវីដេអូធ្វើវីដេអូជាបែប prank បែប compliant បាទអញ្ចឹងយើងអាចយក sound effect ពី website មួយដែលមានឈ្មោះថា My Instant បាទបងប្អូនយើងអាច search នៅក្នុង browser ណាក៏បានដែរបាទយើងខ្ញុំចូលមកតាម browser Chrome បាទគឺហើយ search រកពាក្យ myinstant.com មកបាទតោះមកយើងនឹងឃើញ website មួយដែលមានឈ្មោះថា My Instant ហ្នឹងហើយយើងចុចនៅលើ website ហ្នឹងមកនោះមកដល់ទម្រង់បែបនេះបាទដល់ទម្រង់បែបនេះគឺយើងឃើញប៊ូតុងក្រហមខៀវលឿងបាទទាំងអស់ហ្នឹងគឺជា sound effect បាទដែលយើងអាចធ្វើការ download ក៏បានយើងប្រើប្រាស់នៅលើហ្នឹងក៏បានបាទបើសិនបើយើងចង់ប្រើប្រាស់នៅលើហ្នឹងយើងអាចចុចទៅលើប៊ូតុងមួយមកនោះវានឹងឮសំឡេង sound effect ហើយបាទឧទាហរណ៍ថាខ្ញុំចុចលើប៊ូតុងមួយបាទប៊ូតុងនេះមកទៀតno បាទបើសិនបើយើងចង់ធ្វើការកាត់តវីដេអូរបស់យើងដោយធ្វើការចុចនៅលើនឹងផ្ទាល់ក៏បានយើងប្រើទូរស័ព្ទមួយដើម្បីចុចប្រើទូរស័ព្ទមួយទៀតដើម្បីធ្វើការកាត់តបាទអញ្ចឹងបើសិនជាយើងមិនចង់ប្រើនៅលើហ្នឹងទេគឺយើងអាចធ្វើការ download យកទៅទុកនៅក្នុង file នៅក្នុងទូរស័ព្ទរបស់យើងផ្ទាល់ក៏បាននៅក្នុង memory ក៏បានបាទអូខេអញ្ចឹងបើសិនជាយើងចង់ធ្វើការ download យើងចុចទៅលើអក្សរបាទកន្លែងនេះដូចជាកន្លែងនេះ Auto ហ្នឹងចុចលើនឹងមកបាទនោះវានាំទៅកន្លែង download ហើយបាទកន្លែងនេះយើងអាច add សម្រាប់ទុកប្រើពេលក្រោយបានបាទហើយសម្រាប់ការ add តើតើយើងធ្វើការ log in ចូលជាមួយ Facebook ឬក៏ account Gmail បាទយើងអាច add បានហើយយើងអាចធ្វើការ share ឬក៏ copy link បាទយើងដើម្បី download គឺយើងធ្វើការ download កន្លែងនេះបាទនេះកន្លែងនេះ download ជា MP3 បាទអញ្ចឹងយើងគ្រាន់តែចុច download MP3 មកនោះវា download នៅកន្លែងនេះបាទពេញរៀបរយហើយយើងអាចបើកមើលបានបាទអញ្ចឹងយើងអាច play បានអូខេហើយអត់មានអីច្រើនទេគឺការ download គឺមានតែប៉ុណ្្នឹងទេបើសិនជាយើងចង់ download គឺយើងអាចចុចមក download មកហើយយើងអាចជ្រើសរើសតាម category បានគឺគ្រាន់តែចុចទៅលើសញ្ញាត្រេក3នេះមកយើងឃើញ category នៅកន្លែងនេះបាទ category យើងចុចលើ category ហ្នឹងមកយើងជ្រើសរើសមកមានប្រភេទ game ប្រភេទចម្រៀងប្រភេទភាពយន្តអីគឺមាននៅក្នុងហ្នឹងអស់បាទ sport ឬក៏ brand អីបាទយើងចុចទៅលើ brand យើងមកវានាំមក sound effect បែប brand បាទឧទាហរណ៍យើងទៅបែបហ្នឹងមកបាទបាទalways បាទហើយអត់មានអីច្រើនទេមានតែប៉ុណ្្នឹងទេបងប្អូនអាចចូលទៅធ្វើការ download យកឬក៏យកមកប្រើប្រាស់ផ្ទាល់នៅក្នុងហ្នឹងក៏បានដែរបាទអរគុណច្រើនសម្រាប់ការទស្សនា clip វីដេអូរបស់ខ្ញុំអូខេបាយបាយ